ក្រៅពីសម័យបុរាណគឺជាអាណាចក្រដ៏ធំមួយដែលមានអំណាចទាំងខាងផ្នែកយោធានយោបាយនិងជាពិសេសគឺអំណាចខាងវប្បធម៌នៅចំណេះដឹងដែលនៅតែបន្តមានឥទ្ធិពលនៅទូទាំងពិភពលោកមកទល់នឹងពេលបច្ចុប្បន្ននេះរបបដឹកនាំតាមបែបប្រជាធិបតេយ្យដែលជារបបនយោបាយដែលមានប្រជាប្រិយភាពខ្លាំងជាងគេនៅក្នុងពេលបច្ចុប្បន្ននេះគឺមានដាក់កំណត់ដំបូងចេញពីក្រិតចំណែកខាងផ្នែកវិទ្យាសាស្ត្រវិញ ទ្រឹស្តីមកសំខាន់ៗជាច្រើនទាំងខាងផ្នែកអរូបវិជ្ជានិងគណិតវិជ្ជាគឺត្រូវបានបង្កើតឡើងដោយអ្នកប្រាជ្ញរិទ្ធរួមមានដូចជាតាឡេសពីតាហ្គោរអឺក្លីតនិងអាក់ស៊ីម៉ាត់ជាដើមដូច្នេះដែរអ្នកដែលសិក្សាខាងផ្នែកទស្សនវិជ្ជាប្រកបណាស់ថាគ្មាននរណាម្នាក់ដែលអាចកំណត់ផុតពីទ្រឹស្តីរបស់ទស្សនវិទ្យាទូសំខាន់ៗរបស់ក្រិកនោះដែរគឺទ្រឹស្តីរបស់អារីស្តូតផ្លាតុន សូក្រាតឈ្មោះនេះនរណាក៏ធ្លាប់ឮដែរក៏ប៉ុន្តែប្រវត្តិនៃដំណើរជីវិតរបស់បុគ្គលនៅទីខាងក្រោយឈ្មោះនេះគឺតែងតែជាប្រធានបទដ៏ស្មុគស្មាញមួយសម្រាប់អ្នកប្រវត្តិសាស្ត្រជាទូទៅសូក្រាតគឺជាទស្សនវិទូដ៏ល្បីល្បាញបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រហើយជាទូទៅត្រូវបានគេចាត់ទុកថាជាបិតានៃទស្សនវិជ្ជាឬក៏យ៉ាងហោចណាស់ គឺជាបិតានៃទស្សនវិជ្ជាលោកខាងលិចក៏ប៉ុន្តែសូក្រាតមិនបានបន្សល់ទុកនូវឯកសារណាមួយដែលជាសំណេបផ្ទាល់ខ្លួនរបស់លោកនោះទេអ្វីៗដែលគេអាចដឹងបានពីសូក្រាតទាំងទ្រឹស្តីទស្សនវិជ្ជានិងទាំងដំណើរជីវិតផ្ទាល់ខ្លួនរបស់លោកគឺដឹងតាមរយៈការរៀបរាប់របស់អ្នកផ្សេងជាពិសេសកូនសិស្សរបស់លោករួមមានដូចជាផ្លាតុនជាដើមហើយដូច្នេះហើយបានជាដំណើរជីវិតរបស់សូក្រាត តែតែមានភាពស្រពិសស្រពិលច្រើនហើយពេលខ្លះមានការអះអាងផ្ទុយពីគ្នាក៏មានសូក្រាតកើតនៅឆ្នាំ 474 គ្រិស្តសករាជនៅអាថែនប្រទេសក្រិកសូក្រាតកើតនៅក្នុងគ្រួសារនៃអ្នកមានវណ្ណៈមធ្យមមួយដែលមានឪពុកជាជាងចម្លាក់និងម្តាយគឺជាឆ្មបដោយសារតែមានគ្រួសារមិនមែនជាអ្នកមានវណ្ណៈខ្ពង់ខ្ពស់ សូក្រាតមិនបានទទួលការអប់រំខ្ពស់ខ្ពស់នោះទេក៏ប៉ុន្តែឪពុកម្តាយរបស់សូក្រាតក៏មិនមែនជាអ្នកខ្សត់ខ្សោយនោះដែរគឺមានជីវភាពសមរម្យល្មមដែលអាចបញ្ជូនសូក្រាតទៅរៀនសូត្របានចំណេះដឹងជាមូលដ្ឋានរហូតអាចចាប់យកអាជីពនៅក្នុងជួរកងទ័ពរបស់អាថែនដែលពីនោះត្រូវបានគេចាត់ទុកថាជាអាជីពដ៏សមរម្យមួយនៅក្នុងជួរកងទ័ពសូក្រាតត្រូវបានគេស្គាល់ថាជាទាហានដ៏ឆ្នើមម្នាក់ ដែលមានកម្លាំងខ្លាំងទាំងខាងរូបកាយហើយចិត្តក៏អង់អាចក្លាហានស្នាដៃសំខាន់ជាងគេរបស់សូក្រាតនៅក្នុងពេលបម្រើការជាទាហានហើយដែលជាទូទៅតាំងតែត្រូវបានគេលើកយកមកនិយាយច្រើនគឺការជួយជីវិតមេតបដ៏សំខាន់ម្នាក់ដែលក្រោយមកបានក្លាយទៅជាមេដឹកនាំដ៏សំខាន់មួយរូបរបស់អាថែន នៅពេលដែលសូក្រាតចាប់កំណត់ឡើងក្រិកកំពុងតែឆ្លងកាត់នៅយុគសម័យដ៏រុងរឿងជាប្រទេសមហាអំណាចដ៏សំខាន់មួយនៅលើពិភពលោកក៏ប៉ុន្តែភាពរុងរឿងរបស់ក្រិកបានឈានមកដល់ទីបញ្ចប់នៅពេលដែលក្រិកបែកបាក់គ្នាហើយគិតតែពីធ្វើសង្គ្រាមហែកហួរគ្នាឯងគឺនៅក្នុងសង្គ្រាមដែលអ្នកប្រវត្តិសាស្ត្រដាក់ឈ្មោះថាសង្គ្រាមពេលនោះប៉ុណ្ណេះតែក៏ពិតក្រិកនៅក្នុងសម័យបុរាណ គឺជាបណ្ដុំនៃបរិយាកាសទុយទុយជាច្រើនដែលមានរចនាសម្ព័ន្ធដឹកនាំឯករាជ្យដែលចេញពីគ្នាប្រៀបបាននឹងកូនរត់ដែលគេឲ្យឈ្មោះថាបូរីរត់សង្គ្រាមពីលូប៉ូនេសដែលចាប់ផ្ដើមឡើងពីឆ្នាំ 431 មុនគ្រិស្តសករាជហើយអូបានឡាយពេលរហូតដល់ឆ្នាំ404មុនគ្រិស្តសករាជគឺជាសង្គ្រាមរវាងបក្សសម្ព័ន្ធទី២នៃបារីរត់ក្រិចគឺបក្សសម្ព័ន្ធម្ខាងដឹកនាំដោយអាថែននិងបក្សសម្ព័ន្ធម្ខាងទៀតដឹកនាំដោយស្ប៉ាក់ នៅក្នុងសង្គ្រាមនេះសូក្រាតដែលជាទាហានត្រូវបានគេបញ្ជូនទៅកាន់សមរភូមិជាច្រើនលើកក៏ប៉ុន្តែក្នុងពេលជាមួយគ្នាសូក្រាតក៏មានពេលទំនេរអាចចំណាយពេលនៅអាថែនបានច្រើននោះដែរគឺទំនេរល្មមអាចនឹងមានពេលប្រកបរបរមួយទៀតដែលជាអាជីពទី២របស់លោកនោះ
គឺការបង្រៀនខាងទស្សនវិជ្ជានៅក្នុងឯកសារខ្លះគេសរសេរថាសូក្រាតទទួលបានប្រាក់កម្រៃពីការបង្រៀននេះក៏ប៉ុន្តែបើយោងតាមផ្លាត់តង្វិញសូក្រាតដើរបង្រៀនទស្សនវិជ្ជានេះដោយមិនយកកម្រៃអ្វីទាំងអស់នៅក្នុងការបង្រៀនទស្សនវិជ្ជាសូក្រាតបានប្រើវិធីសាស្ត្របង្រៀនផ្លាយពីអ្វីដែលគេធ្លាប់បានឃើញពីមុនអូគឺការបង្រៀនតាមរយៈការជជែកឆ្លោះឆ្លងគ្នារវាងគ្រូនិងសិស្ស ហើយនៅក្នុងការជជែកឆ្លងឆ្លើយគ្នានេះទៀតសោតសូក្រាតក៏បានប្រាប់សិស្សពីការយល់ឃើញរបស់លោកទៅលើបញ្ហាណាមួយនោះដែរទោះទៅវិញលោកចាប់ជាសំណួរគន្លឹះដើម្បីឲ្យកូនសិស្សគិតពិចារណាឆ្លើយពីសំណួរមួយទៅសំណួរមួយរហូតដល់អាចទាញចេញទៅជាសេចក្តីសន្និដ្ឋានបែបខ្លួនឯងវិធីសាស្ត្របង្រៀននេះត្រូវបានគេយកមកអនុវត្តរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដោយគេតែងតែហៅជាទូទៅថាវិធីសាស្ត្របង្រៀនតាមបែបសូក្រាត តាមការពិតសូក្រាតមិនបានតាំងខ្លួនថាជាគ្រូដែលមានទស្សនៈឬគំនិតដែលកូនសិស្សត្រូវស្ដាប់តាមធ្វើតាមឬយល់ឃើញដោយលោកនោះទេហើយលោកក៏តែងតែប្រកាន់នូវគំនិតមួយយ៉ាងខ្ជាប់ផងដែរថាលោកមិនមែនជាអ្នកប្រាជ្ញដែលមានចំណេះដឹងខ្ពស់ខ្ពស់នោះទេអ្វីដែលខ្ញុំដឹងគឺដឹងថាខ្ញុំមិនដឹងអ្វីទាំងអស់នេះគឺជាសម្ដីរបស់សូក្រាតដែលនៅល្បីល្បាញរហូតមកទល់នឹងពេលបច្ចុប្បន្ននេះសម្រាប់សូក្រាត លោកមិនមានចំណេះដឹងអ្វីដែលអាចបង្រៀនទៅអ្នកដទៃនោះទេក្រៅតែបង្រៀនឲ្យគេចេះគិតដល់ខ្លួនឯងដោយសារតែសូក្រាតមិនចូលចិត្តបង្រៀនពីទស្សនៈគំនិតរបស់លោកហើយក៏មិនបានបន្សល់ទុកនូវឯកសារដែលជាស្នាដៃនៃទស្សនវិជ្ជារបស់លោកដូច្នេះហើយទើបគេពិបាកនឹងកំណត់ឲ្យបានច្បាស់លាស់ថាតើអ្វីទៅជាទស្សនវិជ្ជារបស់សូក្រាតទោះជាយ៉ាងណាក៏ដោយ ទស្សនវិជ្ជារបស់សូក្រាតតែងតែត្រូវបានគេធ្វើការសង្ខេបជារួមថាជាទស្សនវិជ្ជាដែលផ្ដោតទៅលើចំណុចសំខាន់មួយគឺចំណេះដឹងនៅពីនោះទស្សនវិជ្ជារបស់សូក្រាតគឺពេញនិយមខ្លាំងនៅក្នុងចំណោមយុវជនអាថែនក៏ប៉ុន្តែវាប៉ះពាល់ទៅដល់សាសនានិងនយោបាយហើយនៅទីបំផុតទៅសូក្រាតត្រូវបានសាធិអាថែនចាប់ប្រកាន់ពីបទប្រមាថសាសនារបស់រដ្ឋនិងសារព្រោះចំណេះដឹងខុសឆ្គងធ្វើឲ្យខូចគំនិតគ្មានចំណោះក្រោម ដែលហេតុនេះហើយបានជាសូក្រាតត្រូវបានគេកាត់ទោសប្រហារជីវិតដោយភពថ្នាំពុលនៅឆ្នាំ 399 មុនគ្រិស្តសករាជ